នៅក្នុងក្រុមបើសិនជាយើងចេះសាមគ្គីគ្នាវានឹងបង្កើតបានទៅជាកម្លាំងមហិមាកម្លាំងនៃការសាមគ្គីគ្នាគឺអាចរំកិលភ្នំមួយបានយ៉ាងស្រួល បាទមិនជឿសាកមើលយកកម្លាំងមនុស្ស1000នាក់ឬក៏10000នាក់ឬក៏100000នាក់មកកោះភ្នំម្នាក់តាមកបង្គីគឺអាចរំលើងភ្នំបានហើយឬអាចរំកិលភ្នំបានហើយម្នាក់បើបង្គីលើកពីភ្នំនេះទៅដាក់កន្លែងមួយទៀតបានភ្នំមួយទៀតយ៉ាងណាមិញក្នុងក្រមការងារក៏ដូចគ្នាដែរបើសិនជាសមាជិកក្រុមចេះសាមគ្គីគ្នាសាមគ្គីគ្នាបានល្អຖືអ្វីក៏បានសម្រេចដែរប៉ុន្តែការដែលក្រុមមានការបែកបាក់នោះវាដោយសារតែសមាជិកក្រុមខ្លះឬក៏ទាំងអស់មាន ចិត្តអវិជ្ជាមាននៅក្នុងចិត្តគំនិតអារម្មណ៍និងអតចរៈនោះជាទី1គឺមានការសង្ស័យគ្នាអត់ជឿទុកចិត្តគ្នាទេសង្ស័យចេះសង្ស័យចុះមិនចេះច្បាស់មិនចេះហើយអស់ពីមួយទៅមួយវាបង្កើតបានទៅជាគំនិតអវិជ្ជាមេរោគអវិជ្ជានៅក្នុងខួរក្បាលកើតមានតែរឿងតាមដានកើតមានតែរឿងទូទាស់ទី2ដោយសារតែការច្រណែនច្រណែនគ្នានេះអ្នកនោះធ្វើតិចខ្ញុំធ្វើច្រើនគេស្រួលជាងខ្ញុំគេ ជាខ្ញុំគេឆ្ងាញ់ជាងខ្ញុំខ្ញុំពិបាកធ្ងន់មិនឆ្ងាញ់ក៏កើតមាននៅការចរណែនឈ្នាននេះបើចរណែនឈ្នាននេះហើយគឺតែងតែឆ្លោះគ្នាឬក៏បង្កើតចំនួនហើយទី3 ចាំមើបំណាំគ្នាចាំមើមើកិច្ចការងារមួយនឹងអ្នកណាធ្វើរឿងមួយនឹងអ្នកណាធ្វើករណីមួយនឹងអ្នកណាធ្វើចាំមើមើចាំមើទៅក្រៃលោកគេធ្វើអាចចាំមើទៅចាំមើទៅនឹងកាងារអត់ទៅមុខទៅវិលមកដល់បញ្ហាមកដល់បន្ទុចញុចអ្វីអ្វីទាំងអស់គឺมันទៅរលូនมันរៀបរយហើយកាន់តែឆ្លុះគ្នាថែមទៀតទី4ការនិយាយដើមគ្នាបើនិយាមពីគុណសម្បត្តិគ្នាມັນអីទេប៉ុន្តែនិយាយអំពីគុណវិបត្តិនិយាយអំពីចំណុចអាក្រក់ឬក៏មូលបង្កា លៀបពោះដោយមាត់ចងរៃคล้ายទៅជារឿងល្អកកកឬក៏របោះสนามនៅក្នុងចិត្តអានយាយគេមូលបង្កាច់គេហ្នឹងគេឈឺចិត្តណោះណាដូចយើងព្រោះពឹសដាក់ដំ bau របស់គេអ៊ីចឹងឬក៏ព្រោះពឹសដាក់ភ្នែករបស់គេអ៊ីចឹងទី5គឺការដំដាមគ្នាវាថាក្រុមបានន័យថាបំពេញគ្នាចែករំលែកគ្នាมันແມ່ນដំដាមគ្នាទេដំដាមគ្នាបានន័យថាកំពុងតែទៀងក្រុមឲ្យមានការបែកបាក់ឬក៏កំពុងតែកោះរុំលាយក្រុមយើងត្រូវការចូលរួមសហការជាមួយគ្នាដើម្បី សម្្រាច់កិច្ចការងារធំអ្នកណាមានជំនាញសមត្ថភាពឬក៏ទុនទាមផ្សេងផ្សេងដាក់បញ្ចូលគ្នាមកមិនមិនត្រូវទៅដណ្ដើមគ្នានោះទេទី6ការឆ្លោះប្រកែកតាស់តែងគ្នាមិនចេះអត់អន់មិនចេះតមមិនចេះបញ្ជាមានរឿងដាក់ប្រោតដាក់ប្រៅនិយាយដោយមិនសំចៃຫມົດឬក៏ឆ្លោះដោយមិនសំចៃអកប្បកិរិយាប្រលែងមកទាំងអស់ទី7ការបែងចែកបពូកការប្រកាន់បពូកអូខ្សែវាទេអានោះអូណ៎នេះខ្សែគាត់នៅនោះខ្សែគាត់ដល់ប្រកាន់ បបពួកបែបហ្នឹងវាទៅជាក្រំក្នុងក្រំក្រំតូចនៅក្នុងក្រំធំបើក្រំតូចនៅក្នុងក្រំធំវាអាចមានពីថា team work ជាការប៉ັດណារយើងអាចបង្កើតក្រំតូចៗក្នុងក្រំធំបាន ប៉ុន្តែមិនមែនបង្កើតដោយការបែងចែកប៉ាពួកទេបង្កើតដើម្បីបែងចែកក្រុមធ្វើការងារហើយនៅក្នុងគលៈតិស័កដែលត្រូវធ្វើការងារជាទូទៅទាំងអស់គ្នាគឺត្រូវចូលរួមសហការសាមគ្គីគ្នាដូច្នោះបើមិនចង់ឲ្យមានការរីកចម្រើនມັນត្រូវធ្វើចំណុចអវិជ្ជមានទាំង7ឹងទេព្រោះវាខាតទាំងអស់គ្នាកាលណាបែកបាក់ គឺខាត់ទាំងអស់គ្នាផលិតផលទី2គឺ Doctor Collection ជាចំណ័យកោសិកាដ៏សំខាន់នឹងចាំបាច់ដែលធ្វើឲ្យស្បែកភ្លឺថ្លាសាច់តឹងណែនផលិតក្រពះឈាមឈាមដើរស្រួលសម្រួលសរសៃឈាមបាត់ stress បាត់មុនដេកលក់ស្រួលបាត់រោគស្ត្រីបាត់ធ្លាក់សរបាត់ក្លិនហើយបាត់បញ្ហារលាកក្រពះពូវៀនអាស៊ីតឡើងគឺបានយ៉ាងស័ក្តិសិទ្ធឲ្យមានគុណប្រយោជន៍ច្រើនទៀតប្រើវាចុះមិនខកបំណងទេ